ជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះអ្នកគ្រូមានមេរៀនមួយយើងមកចែករំលែកចានមេរៀនហ្នឹងគឺយើងអំពីការរំលូតអ្នកគ្រូរំលូតកូនហើយតើខ្ញុំអាចញ៉ាំទឹកក្តៅឬក៏ទឹកត្រជាក់បានចាអឺបងប្អូនទាំងគ្នាតកតឹងទៅនឹងមេរៀននេះគឺមានអ្នកសំណពើអញ្ចឹងណាចឹងក៏ចេញទៅចាអញ្ចឹងតកតឹងទៅនឹងការរំលូតគឺសុខភាពយើងដូចអ្នកសម្រាកូនអញ្ចឹងចាអញ្ចឹងតកតឹងការញ៉ាំទឹកគឺយើងអាចញ៉ាំបានទាំងពីរគ្រាន់ថាបើសិនជាចាយើងចង់ឲ្យឈាមយើងរត់បានល្អធ្លាក់ឈាមមកស្អាតយើងរៀងស្រឡះខ្លួនបែកញើសល្អចាជំរឹះល្អគឺយើងញ៉ាំទឹកក្តៅគឺល្អជាងចាប៉ុន្តែហើយសួរថាចុះបើសិនជាខ្ញុំអត់បានញ៉ាំទឹកក្តៅខ្ញុំញ៉ាំទឹកត្រជាក់តើប៉ះពាល់អត់អ្នកគ្រូចាតើតឹងទៅនឹងការប៉ះពាល់នេះគឺដូចជាអត់មានប៉ះពាល់អីទេគ្រាន់ថាបើយើងញ៉ាំទឹកត្រជាក់ទៅសរសៃយើងវាអត់សូវរត់ល្អអីអញ្ចឹងណាចាអញ្ចឹងបើសិនជាយើងញ៉ាំទឹកក្តៅគឺវាល្អជាងតែបើប៉ះពាល់អត់មានប៉ះពាល់អីទេណាចាអញ្ចឹងបើសិនជាយើងចង់ឲ្យយើងមានសុខភាពល្អរំលូតមកឈាមធ្លាក់មកល្អសរសៃឈាមរត់ល្អបែកញើសល្អយើងគួរតែញ៉ាំទឹកក្តៅទាំងអស់គ្នាណាចាព្រោះថាការរំលូតវាការសម្រាប់កូនអញ្ចឹងយើងឃើញអ្នកសម្រាប់កូននេះសម្រាប់ឲ្យគេឲ្យឆ្ពង់គេឲ្យញ៉ាំទឹកក្តៅអីអញ្ចឹងណាចាអញ្ចឹងរំលូតគឺដូចគ្នាអញ្ចឹងបើសិនជាយើងធ្វើការញ៉ាំទឹកក្តៅគឺល្អជាងប៉ុន្តែបើសិនជាយើងញ៉ាំទឹកត្រជាក់ក៏អត់មានប៉ះពាល់អីដែរណាចាអញ្ចឹងសង្ឃឹមថាវីដេអូនេះចែករំលែកទៅដល់បងប្អូនលាបានយូរបន្ថែមចាថ្ងៃនេះហើយបើសិនជាពេញចិត្តកម្មរបស់គុំផ្លិតជួយឡាជិះផងណាបាយបាយ